Hi guys, today I am going to show you how to make raised pandan waffles. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំពុម្ពរសជាតិស្លឹកតើយចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Place the butter into a small pot over medium heat. Stir until the butter is melted. ដាក់ប៊ឺចូលទៅក្នុងឆ្នាំងតូចមួយនៅលើភ្លើងកណ្ដាលកូរតតែប៊ឺរលាយអស់ Add sugar, milk and salt. Stir until the sugar are all dissolved. ចាដូច្នេះយើងដាក់ស្ករសទឹកដោះគោនិងអំបិលចូលទៅក្នុងឆ្នាំងហើយយើងកូរវាទាល់តែស្កររលាយអស់ Add coconut milk. Stir until well combined. Remove from heat and let it cool to lukewarm. ដាក់ទឹកដោះគោចូលលាយវាឲ្យសព្វហើយយកឆ្នាំងចេញពីចង្ក្រានហើយទុកទឹកនេះឲ្យត្រឹមក្តៅអ៊ុនៗIn a large bowl, combine 1 cup warm water, 2 packages of yeast, and 1 tablespoon of sugar. Stir until well combined. Let it stand until foamy, about 5 minutes. So usually I place my finger inside the warm water to make sure that the water is not too hot and not too cold. So if it's too hot for my finger, that means it will kill the yeast. If it's too cold, then it will take the yeast longer to grow. ចាក់ទឹកក្តៅអ៊ុនៗចូលទៅក្នុងម៉ាំងធំមួយមេធ្វើនំប៉័ង2កញ្ចប់ហើយនឹងស្ករស1ស្លាបព្រាបាយកូរវាឲ្យសព្វហើយទុកវាមួយកន្លែងឲ្យវាឡើងជាពពុះសិនទើបយើងដឹងថាមេនឹងវាល្អចាខ្ញុំត្រឡប់លូកទឹកក្តៅអ៊ុនៗហ្នឹងគឺទឹកក្តៅអ៊ុនៗល្មមដែលដៃយើងអាចទ្រាំបានបើក្តៅពេកវានឹងសម្លាប់មេហើយបើត្រជាក់ពេកមេវាយឺតនឹងឡើងចាដូច្នេះយើងដាក់ម្រាមដៃយើងចូលទៅហើយបើសិនជាយើងទ្រាំបានមួយសន្ទុះមានន័យថានឹងល្មមហើយចាទុកមេឲ្យបាន5ទៅ10នាទីបើយើងឃើញពពុះវាឡើងមកខាងលើអញ្ចឹងនឹងមេយើងវាល្អហើយ Add the lukewarm milk mixture to the yeast. Stir until well combined. ចាចាក់ទឹកមិញដែលយើងបានដាំវានឹងក្តៅអ៊ុនៗចូលទៅក្នុងមេហើយយើងលាយវាឲ្យសព្វ Add pandan extract. Stir until well combined. ចាដាក់ទឹកក្លិនស្លឹកតើយចូលហើយយើងលាយវាសព្វ I created this recipe because I remember as a child I bought this waffle from this one lady and she has a raised batter and I bought it almost every day. And this recipe is very, very close to that recipe and it turned out really, really yummy. So that's why I wanted to share with you guys. ចាខ្ញុំបង្កើតរូបមន្តនេះពីព្រោះអីពេលដែលខ្ញុំនៅតូចនៅស្រុកខ្មែរពីសង្គមគឺខ្ញុំធ្លាប់ទិញនំពុម្ពអ្នកជិតខាងដែលគាត់លក់នោះគឺនំពុម្ពគាត់ហ្នឹងគឺដាក់មេពីព្រោះអីពេលដែលគាត់កូរទៅមេវាឡើងណាចាហើយនំពុម្ពហ្នឹងឆ្ងាញ់ហើយនំពុម្ពដែលខ្ញុំបង្កើតនេះគឺស្តៀងផាន់គាត់ចឹងហើយក៏ឆ្ងាញ់ដែរអញ្ចឹងហើយបានជាខ្ញុំយករូបមន្តនេះមកចែកចាយដល់បងប្អូន Add flour, stir until well combined. ដាក់ម្សៅមីចូលហើយយើងលាយវាឲ្យសព្វ Cover with plastic wrap and let it stand until double in volume, about 2 to 3 hours at room temperature or overnight in the fridge. យក plastic មកគ្របឲ្យជិតហើយទុកម្សៅនៅលើតុឲ្យបាន2ទៅ3ម៉ោងឬដាក់ក្នុងទូទឹកកកឲ្យបានមួយយប់
Look how well it raised ចាមើលម្សៅយើងឡើងល្អមែនទែន Add eggs. Stir gently until well combined. ចាយើងដាក់ពងមាន់ចូលហើយយើងលាយថ្នមៗឲ្យសព្វ Add baking soda, black sesame seeds and coconut. Mix until well combined. ដាក់ម្សៅ baking soda ល្ងខ្មៅហើយនឹងដូងកោសចូលហើយយើងលាយវាឲ្យសព្វ Heat the waffle iron, lightly butter it. ចាយើងកម្ដៅពុម្ពយើងហើយយើងលាបប្រេងវា I use about half a cup of batter per waffle and spread it like so. ចាខ្ញុំចាក់ម្សៅប្រហែលជា1វែកកន្លះតូចនេះនៅក្នុងនំពុម្ពនីមួយៗ These waffles are wonderful. If you have leftover, you can just put it in the freezer and take it out one by one when you need it and just pop them into the toaster before you eat it. ចាបងប្អូនបើសិនជាបងប្អូនញ៉ាំនំពុម្ពនេះមិនអស់បងប្អូនអាចដាក់ក្នុងទូទឹកកកឬក៏ទូកកពេលបងប្អូនចង់ញ៉ាំយកវាចេញមកហើយកម្ដៅវានៅក្នុង toaster នោះបងប្អូននឹងញ៉ាំវាបានទៀត Place it over a rack and let it cool. ចាហើយយើងដាក់នៅលើជើងដែកអញ្ចឹងហើយទុកវាត្រជាក់សិនដើម្បីឲ្យវាស្រួយ So good. Crispy on the outside and soft on the inside. It's really good. ឆ្ងាញ់មែនទែនបងប្អូនស្រួយនៅខាងក្រៅហើយខាងក្នុងទន់ល្អមែនទែន Alright, our waffles are all done now. Isn't it look good and delicious? It does turn out really, really good and yummy. And I hope you guys will give this wonderful recipe a try. ចាបងប្អូនឥឡូវហ្នឹងនំពុម្ពយើងធ្វើហើយចាមើលទៅឆ្ងាញ់អត់ហើយគួរឲ្យចង់ញ៉ាំអត់ចានំពុម្ពយើងឡើងល្អមែនទែនហើយស្រួយខាងក្រៅទន់ខាងក្នុងឆ្ងាញ់មែនទែនខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើញ៉ាំមើល Let's cut this. Okay. Look at that. Chewy. Take a bite. Wow. Crispy on the outside, soft and chewy on the inside, with the pandan flavor and a coconut flavor.
All combined together, it's delicious. Okay, thanks, love. Okay. It's good. Thank you everyone for watching and have a blessed day. ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ. Bye bye.